Channel SK News សូមស្វាគមន៍ប្រិយមិត្តអស់លោកស្រីជាទីគោរពរាប់អានក្រុងសេរីសុផាន់កំពុងតែគម្រាមកំហែងយ៉ាងគំហុកដោយសារចំនួននៃទឹកភ្លៀងចំនួនទឹកភ្លៀងនិងទឹកហូរធ្លាក់មកពីប្រទេសថៃកំពុងតែគម្រាមកំហែងក្នុងស្រុកមួយចំនួននៃខេត្តបន្ទាយមានជ័យក្នុងនោះក្រុងសេរីសុផាន់កំពុងតែរងការជន់លិចផងដែរផ្ទះសម្បែងរបស់ប្រជាពលរដ្ឋជាង300គ្រួសារហើយបានជន់លិចនៅចំពោះមុខស្ថានភាពគម្រាមកំហែងពីការជន់លិចនេះកងទ័ពជាកងកម្លាំងសង្គ្រោះមកពីបណ្ដាអង្គភាពនានាបានត្រៀមលក្ខណៈសម្បត្តិជាប់ជាប្រចាំក្នុងការជួយសង្គ្រោះនិងបានរៀបចំបោះតង់សម្រាប់ការស្នាក់អាស្រ័យបណ្ដោះអាសន្នជូនប្រជាពលរដ្ឋដែលរងគ្រោះនៅថ្ងៃទី26ខែកញ្ញាឆ្នាំ2021នេះផ្ទះតង់សុវត្ថិភាពខ្នាតធំចំនួន8ដែលជាអំណោយរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងជាប្រធានគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយត្រូវបានដំឡើងត្រៀមទទួលប្រជាពលរដ្ឋដែលត្រូវជម្លៀសពីទឹកជំនន់នៅក្នុងក្រុងសេរីសុផាន់ជាមួយគ្នាដែរក្រុមការងារសង្គ្រោះក៏បានរៀបចំទីបញ្ជាការប្រចាំការជួយសង្គ្រោះរួមមានក្រុមការងារគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយថ្នាក់ជាតិនិងថ្នាក់ខេត្តកងកម្លាំងចម្រុះរួមមានកងកម្លាំងយុទ្ធភូមិភាគទី5កងពលតូចថ្មជើងលេខ51បនប្រតិបត្តិការសក្តិរងខេត្តបន្ទាយមានជ័យកងរាជអាវុធហត្ថខេត្តនិងស្នងការនគរបាលខេត្តឧត្តមសេនីយ៍តូសេងធីរិនមេបញ្ជាការរងនៃសេនាធិការយុទ្ធភូមិភាគទី5បានបញ្ជាក់ថាស្ថិតនៅក្នុងស្ថានភាពដ៏លំបាកនេះបើទោះបីជាកងកម្លាំងមួយចំនួនកំពុងទប់ស្កាត់ជំងឺ COVID-19 ក៏ដោយកងកម្លាំងអន្តរាគមន៍បំរុងមួយផ្នែកទៀតបានបដិញ្ញាចិត្តជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់មិនឲ្យពលរដ្ឋណាម្នាក់មានការលំបាកឡើយ។